ចូរពណ៌នាអំពីនយោបាយបង្រួបបង្រួមជាតិដែលនាំមកនូវសន្តិភាពនៅកម្ពុជាឬមួយសំណួរទៀតយើងអាចសួរបានថាចូរអ្នកពណ៌នាអំពីការខិតខំចរចារកសន្តិភាពនិងការបង្រួបបង្រួមជាតិនៅកម្ពុជាសំណួរពីរនេះចម្លើយដូចគ្នាទេការខិតខំចរចារកសន្តិភាពនិងការបង្រួបបង្រួមជាតិនៅកម្ពុជាមានដូចជានៅខែវិច្ឆិកាឆ្នាំ1984ប្រទេសបារាំងបានរៀបចំគម្រោងជំនួបរវាងសម្ដេចនរោត្តមសីហនុនិងតំណាងសាធារណរដ្ឋប្រជាមានិតកម្ពុជាប៉ុន្តែដោយសារតែមានការបដិសេធពីចិនហើយនិងខ្មែរក្រហមកិច្ចចរចាជំនួបនេះគឺមិនបានកើតឡើងឡើយចូលដល់ឆ្នាំ1985សភាពការនយោបាយណាស៊ីអនុគ្រោះដល់ការចរចាសន្តិភាពនៅកម្ពុជាចូលដល់ខែកក្កដាឆ្នាំ1987ទស្សនកិច្ចជាផ្លូវការរបស់រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីនៅទីក្រុងហាណូយប្រទេសវៀតណាមពិភាក្សាគ្នាលើរូបមន្តនៃការជួបគ្នារវាងគូវិវាទខ្មែរទាំងអស់ជាពីរដំណាក់កាលមានន័យថាដោះស្រាយបញ្ហារបស់ប្រទេសកម្ពុជាដំណាក់កាលទី1ហ្នឹងការជួបគ្នារវាងបណ្ដាភាគីខ្មែរបដិបក្ខទាំងពីរជួបគ្នារវាងគូវិវាទថាតើចង់បញ្ចប់រោគសន្តិភាពឬក៏ចង់បន្តសង្គ្រាមបែបនេះតទៅទៀតហើយចូលដល់ដំណាក់កាលទី2គឺជាការជួបគ្នារវាងបណ្ដាភាគីខ្មែរហើយនិងប្រទេសដែលពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហានយោបាយនៅកម្ពុជាហើយនៅឆ្នាំ1987ជំនួបកំពូលរវាងអាមេរិកជាមួយនឹងសូវៀតធ្វើឲ្យសភាពការនៅកម្ពុជាបានធូរស្រាលចូលដល់ខែសីហានិងខែតុលាឆ្នាំ1987រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាដាក់សំណើសន្តិភាពនិងបង្រួបបង្រួមជាតិទៅភាគីសម្ដេចនរោត្តមសីហនុថ្ងៃទី2ធ្នូឆ្នាំ1987ជួបលើកទី1រវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែនចូលដល់ជំនួបលើកទី2គឺនៅថ្ងៃទី21ដល់22ខែមករាឆ្នាំ1988រវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែននៅប្រទេសបារាំងចំណែកឯជំនួបលើកទី3ទី4ហើយនិងទី5សម្ដេចនរោត្តមសីហនុគឺបានលុបចោលវេទិកាសម្ដេចនរោត្តមសីហនុនិងឯកឧត្តមហ៊ុនសែនប្រព្រឹត្តទៅនៅទីក្រុងប៉ារីសហ្សាកាតានិងប៉ាតាយាដើម្បីដោះស្រាយនយោបាយកម្ពុជាចូលដល់ថ្ងៃទី26កញ្ញាឆ្នាំ1989កងទ័ពវៀតណាមបានដកទ័ពចេញពីកម្ពុជាហើយចំណែកឯនៅថ្ងៃទី30កក្កដាដល់30សីហាឆ្នាំ1989នៅទីក្រុងប៉ារីសសហប្រធានបានបង្កើតក្រុមប្រឹក្សាជាតិជាន់ខ្ពស់ដែលហៅថា SNC នៅថ្ងៃទី10កញ្ញាឆ្នាំ1990ដែលមានសមាជិកចំនួន12រូប6រូបមកពីភាគីរដ្ឋកម្ពុជានិង6រូបមកពីសម្ព័ន្ធត្រីភាគីក្រុមប្រឹក្សាជាតិជាន់ខ្ពស់ប្រជុំគ្នាជាច្រើនលើកច្រើនសារនៅទីក្រុងបាងកកនៅប្រទេសបារាំងនៅក្រុងញូវយ៉កនៅហ្សាកាតាប៉ាតាយាហើយនិងប៉េកាំងដើម្បីរកដំណោះស្រាយបញ្ចប់សង្គ្រាមនៅកម្ពុជានៅថ្ងៃទី23 24មិថុនាឆ្នាំ1991ភាគីទាំង4បានសោះសួលគ្នាដោះស្រាយបញ្ហាជាតិថ្ងៃទី23តុលាឆ្នាំ1991សន្និសីទទីក្រុងប៉ារីសបានព្រមព្រៀងចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពហើយវិបត្តិនយោបាយនៅកម្ពុជាត្រូវបានបញ្ចប់ថ្ងៃទី23ដល់28ខែឧសភាឆ្នាំ1993ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រូវបានរៀបចំឡើងដោយអ៊ុនតាក់គួរបញ្ជាក់ផងដែរថាកិច្ចចរចាទីក្រុងប៉ារីសនាំកម្ពុជាឆ្ពោះទៅរកសន្តិភាពហើយប៉ុន្តែសន្តិភាពមិនទាន់ពេញលេញនោះទេដោយសារតែខ្មែរក្រហមធ្វើពហិការនៅក្នុងការបោះឆ្នោតបង្កជាអសន្តិសុខនិងបង្កជាសង្គ្រាមតាមព្រំដែនរាជរដ្ឋាភិបាលកម្ពុជាក៏បានអនុវត្តនៅនយោបាយឈ្នះឈ្នះរបស់សម្ដេចហ៊ុនសែនបន្ទាប់ពីអនុវត្តនៅនយោបាយឈ្នះឈ្នះហើយនៅឆ្នាំ1998សមាហរណកម្មកងកម្លាំងខ្មែរក្រហមឲ្យរួមរស់ជាមួយរាជរដ្ឋាភិបាលដែលនាំមកនូវសន្តិភាពពេញលេញមកកម្ពុជានៅក្នុងសំណួរនេះដែរគឺវាមានលក្ខណៈវែងគួរសមបើសិនជាចេញប្រឡងពិន្ទុយ៉ាងណាក៏15ពិន្ទុដែរអញ្ចឹងតម្រូវឲ្យបងប្អូនទាំងអស់គ្នាធ្វើការចងចាំនៅការបរិច្ឆេទនៅព្រឹត្តិការណ៍នីមួយៗឲ្យបានច្បាស់លាស់។